សួស្តីខ្ញុំឈ្មោះទៀងម៉ាលីខ្ញុំគឺជាបុគ្គលិកផ្នែកខំធីងធ្វើនៅកំពង់ចំឡងចា៎តែតើបងបានជាបងចូលរួមក្នុងសិក្ខាសាលានេះមិនសួរថាហេតុអ្វីត្រូវនិយាយពីដំបូងឡើយគ្រូអីតាមពិតខ្ញុំស្គាល់នៅទីហ្នឹងដោយសារតែស្គាល់តាមផេក Facebook ពេកចា៎បន្ទាប់មកទៀតទៅនៅពេលដែលខ្ញុំចូលស៊ីមដឺរបស់គាត់ហ្នឹងតាំងពីលើដំបូងប្រហែលជាស៊ីមដឺរលើទី1ប្រហែលនេះស៊ីមដឺរលើទី2ហើយការពីលើដំបូងហ្នឹងនៅពេលដែលខ្ញុំមកស្ដាប់ស៊ីមដឺររបស់គាត់ហ្នឹងខ្ញុំទទួលបានហើយខ្ញុំចាប់អារម្មណ៍ថាគ្រូអីគាត់និយាយនឹងចំចំណុចដែលខ្ញុំចង់បានចំណុចដែលចង់បានហ្នឹងគឺតាក់ទងនឹងថាគាត់នឹងថាតើអាជីពគណនីហ្នឹងគាត់ត្រូវការអីដូចខ្ញុំពីមុនតើបើហាញជាក់ថាខ្ញុំផ្ទាល់ដែលហាញខ្ញុំធ្វើការគណនីហ្នឹងតែវាអត់ចំអាជីពរបស់ខ្ញុំតែម្ដងទេគឺថានិយាយរួមទៅគឺយើងខ្វះជំនាញអញ្ចឹងចាទៅពេលការពីជើងទី1ហ្នឹងគាត់និយាយទៅខ្ញុំចង់ត្រូវឲ្យខ្ញុំចង់បានហើយខ្ញុំក៏បានមកចូលជាសមាជិករបស់គាត់ហើយលើកនេះខ្ញុំក៏មកចូលរួមជាមួយទី2ដើម្បីស្វែងយល់បន្ថែមទៀតបាននិយាយដំបូងហ្នឹងអញ្ចឹងមូលហេតុឲ្យខ្ញុំមកសិក្សានិងចូលជាសមាជិកនៅក្លឹបប្រដាល់កម្ពុជាព្រោះខ្ញុំដឹងខ្លួនឯងនៅមានចំណុចខ្វះខាតច្រើនហើយនៅទីនេះហ្នឹងបានគឺថាមានការបង្ហាត់បង្រៀននិងបណ្ដុះបណ្ដាលនៅវិជ្ជាជីវៈតាក់ទងមួយចំណុចគណនីរបស់ខ្ញុំដែលខ្ញុំចង់បានចា៎ជាស្ដាយក្នុងគណនីដល់អត្ថប្រយោជន៍ច្រើនដូចជាមានគេបង្រៀនបើកវគ្គបណ្ដុះបណ្ដាលតាក់ទងជាមួយនឹងអាជីពគណនីយើងផ្ទាល់ហើយនឹងមានធូល3គឺមានជាការធូល3ហ្នឹងគឺវគ្គបណ្ដុះបណ្ដាលមានវគ្គឌីបេតវគ្គឌីបេតហ្នឹងមានន័យថាវគ្គនេះថាឲ្យយើងហ្នឹងមកប្រជុំគ្នាដើម្បីដោះស្រាយបញ្ហាតាក់ទងជាមួយនឹងអាជីពគណនីដែលយើងជួបប្រទេសប្រចាំថ្ងៃហើយនឹងធូលទី3ហ្នឹងគឺតាក់ទងជាមួយនឹង counseling មានន័យថានៅពេលដែលសមាជិកគាត់មានបញ្ហាតាក់ទងជាមួយនឹងគណនីរបស់គាត់គាត់អាចធ្វើការណាត់ជួបជាមួយនឹង mentor ដែលគាត់មានបទពិសោធន៍ច្រើនឆ្នាំគាត់នឹងកែលាយរបស់យើងហ្នឹងដោះស្រាយបញ្ហារបស់យើងហ្នឹងខ្ញុំអាចនិយាយបានថាមានការវិវត្តនេះថាពីមុនគឺយើងសោយតាក់ទងមួយនឹងអាជីពរបស់យើងនេះថាយើងធ្វើជាគណនីមែនប៉ុន្តែយើងអត់ទាន់មានបទពិសោធន៍ក្នុងការបတ်បញ្ជីឬក៏បទពិសោធន៍ឲ្យបានច្រើនតាក់ទងជាមួយនឹងអាជីពរបស់យើងពីព្រោះអីបុគ្គលិកផ្នែកគណនីច្រើនគាត់ធ្វើការអត់សូវមានជំនាញចង់និយាយថាគាត់ធ្វើការតែតាមលំនាំឬក៏អ្នកខ្លះគាត់ធ្វើការមកចេញពីសាលាគាត់ទៅធ្វើការនេះថាតាមប្រមេប្រាក់អត់មានជំនាញច្បាស់លាស់ហេប៉ុន្តែនៅក្រោយពេលដែលខ្ញុំមកដែលជិះទៅមានការ training ពីសិស្សច្បងហើយជាមួយនឹងសមាជិកយើងហ្នឹងដែលថាយើងបានចូលរួមការវិភាគសាស្ត្រនេះតាក់ទងមួយបញ្ហាដែលយើងបានជួបប្រចាំថ្ងៃហ្នឹងមានការរៀបចំដំណើរច្រើនតាក់ទងមួយបញ្ហាដែលខ្ញុំជួបហ្នឹងពីមុនគឺយើងពេលយើងជួបយកដល់ទៅសួរនរណាគេសួរសិស្សច្បងក៏ពេលខ្លះវាអត់នេះថាអ្វីដែលគាត់ឲ្យវាអត់ចំ case របស់យើងប៉ុន្តែពេលយើងមកដែរទៅជួបដែលគាត់មានជំនាញហ្នឹងទៅឬក៏អ្នកដែលគាត់ពេលដែលយើងមក debate ឬមកប្រជុំគ្នាហ្នឹងទៅអ្នកដែលគាត់ធ្វើការហ្នឹងគាត់ឲ្យចម្លើយមកចំអ្វីដែលយើងចង់បានហ្នឹងខ្ញុំជឿជាក់ថាក្រុមគណនីគាត់ជាអាចជួយបានដូចខ្ញុំប្រហាក់ប្រហែលនឹងខ្លួនខ្ញុំផ្ទាល់ចាស់នេះថាពីមុនគឺឧទាហរណ៍ថាយើងចេញពីសាលាឬក៏យើងធ្វើការយូរឆ្នាំហើយយើងមានតបពិសោធន៍យើងខ្វះជំនាញហើយជាក់ស្ដែងតាក់ទងជាមួយអាជីពគណនីទាមទារបទពិសោធន៍និងជំនាញត្រូវចូលគ្នាទាំងអស់បើមិនជាយើងមានតបពិសោធន៍យើងអត់មានជំនាញតាក់ទងមួយផ្នែកគណនីតាក់ទងមួយគុណជាមនុស្សក៏មិនសូវជាបានជួយនៅស្ថាប័នឬក៏ជួយប្រទេសជាតិយើងបានដែរអញ្ចឹងគឺមានថាក្លឹបគណនីគាត់បានបដិបត្តិនៅគុណជាមនុស្សតាក់ទងជាមួយផ្នែកជាគណនីនឹងបានជួយព្រោះគាត់មានសេតជាធូរបស់គាត់ផងអាចនិយាយបានថាគាត់អាចមិនបាច់ជឿពួកខ្ញុំតែមិនបាច់ជឿខ្ញុំអ្នកនិយាយទេព្រោះសារតែខ្ញុំបានចូលផ្ទាល់អញ្ចឹងណាគាត់អាចសាក់ល្បងមករៀនបន្ថែមរបស់គាត់ហើយគាត់នឹងអាចនេះថាឧបករណ៍គាត់មករៀនខុស1ព្រោះនៅទីនេះគេមានការអនុវត្តចាស់ដែរយកមេរៀនហ្នឹងមកអនុវត្តចាស់ដែរហើយគេចែកគេនៅនេះគឺគេរៀនចែកលើយើងណាអញ្ចឹងបើសិនជាខ្ញុំជឿថានៅពេលដែលពួកគាត់ចូលមកនេះអញ្ចឹងគាត់នឹងអាចរៀនសូត្រពីនេះបានច្រើនហើយគាត់មាននេះថា connection របស់គាត់នឹងតាក់ទងជាមួយអាជីពរបស់គាត់បានច្រើននៅពេលដែលគាត់មានជួបបញ្ហាអីគាត់ក៏អាចមកស្នើសុំឲ្យសមាជិកឬក៏មានអ្នកនៅនេះឬក៏សិស្សច្បងដែលគាត់មានបទពិសោធន៍ហ្នឹងគឺជួយគាត់បានច្រើនចា៎អរគុណច្រើនចា៎ជំរាបលាអរគុណ